Som swagum, primitive of Knim, Makan Chanel, Risiel, do it tatu. Bitely, dumb like clone of Bavanda, drink no rolling lot, no protect height, nay monjet tong lin the la. Primitive mockhai vanda, ban some dino lochat or archer, rolling lot, no protect high cap, eating a monta two banka come through young clang, be some nut net come through a ten knong and grabate, die capra come than try naked, pretty cat not tomoy rip jump pipe on trachit, die some boat of die, chun borate, tranching chun chit as see Joe room. ហើយចូលរួមអាចស្លៀកសម្លៀកបំពាក់សិចស៊ីខ្លាំងក៏បានយ៉ាងណាមិញតឹងតឹងនឹងមោទនភាពដែលអ្នកគ្រប់គ្រងមានចំពោះវណ្ដាវណ្ដាបានសាងភាពល្បីល្បាញឈរដល់ចំណុចមួយមានការទទួលស្គាល់រហូតតារាចម្រៀងប្រទេសកម្ពុជាអាចសម្ដែងនៅលើឆាកអន្តរជាតិរូលីងឡូតថ្មីៗនេះតម្លៃខ្លួនរបស់វណ្ដាបានបែកធ្លាយនៅលើបណ្ដាញសង្គមដែលទទួលបានតម្លៃខ្ពស់មិនធម្មតាវណ្ដាដែលសម្ដែងនៅលើឆាករូលីងលោតនៅប្រទេសថៃម៉ាដាមដាដែល
ង់លានដុល្លារនៅខ្វះតែបន្តិចទៀតប៉ុណ្ណោះដែលធ្វើឲ្យអ្នកគ្រប់គ្រងរបស់វណ្ដារំភើបនិងភ្ញាក់ផ្អើលយ៉ាងខ្លាំងក្នុងនោះអ្នកជំនួញរូបនេះបន្ថែមទៀតថាបើវណ្ដាមិនមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ក៏មិនអាចមានវត្តមាននៅលើឆាកលំដាប់អន្តរជាតិនេះដូចគ្នាទោះបីជាមានអ្នកណែនាំខ្លាំងយ៉ាងណាក៏ដោយគូបញ្ជាក់ផងដែរថាការប្រគំតន្ត្រី Rolling Loud វណ្ដាក៏បានសម្ដែងបទ Time to Rise ផងដែររួមជាមួយនឹងបទចម្រៀងល្បីៗផ្សេងទៀតដូចជាកំឡោះស្រុកខ្មែរ Hot Boy និងបទបងជាដើមមិនត្រឹមតែប៉ុណ្ណោះវណ្ដាក៏អាចខាប់ចិត្តតារាថៃល្បីមួយរូបដែលចូលរួមនៅលើឆាកនេះមករាំបទលោកនិង Add Story នៅលើករណី IG របស់ពួកគេផងដែរជាពិសេសពេលវិលមកមាតុភូមិវិញវណ្ដាបានជិះយន្តហោះលក្ខណៈឯកជនដែលជាការរៀបចំឡើងដោយក្រុមហ៊ុនស្រាបៀរដែលតារាចម្រៀងរូបនេះទូតសច្ចន្ទៈទៀតផង